បងប្អូនអ្នកខ្លះដែលមានបញ្ហា Play Store អត់ដំណើរការចេញមកបែបនេះទាំងតែទូរស័ព្ទរបស់យើងមានលុយអ៊ីនធឺណិតឬក៏ YouTube របស់យើង play បានធម្មតាអញ្ចឹងសម្រាប់បងប្អូនដែលមានបញ្ហាបែបនេះអាចដោះស្រាយតាមវិធីនេះបានសួស្តីបងប្អូនទាំងអស់គ្នាហ្នឹងហើយអញ្ចឹងបងប្អូនណាខ្លះដែលមានបញ្ហា Play Store អត់ដំណើរការបងប្អូនទូរស័ព្ទមានលុយដោយ YouTube អីយើងបើកមកវាដំណើរការធម្មតាបងប្អូនប៉ុន្តែសម្រាប់ Play Store គឺវាអត់ដំណើរការទេដោយក្បាលវីដេអូដោយបងប្អូនឥឡូវខ្ញុំឈូសចោលសិននេះ Play Store គឺវាចេញមកបែបនេះវាអត់ដំណើរការវាអត់អីទេប៉ុន្តែសម្រាប់ Facebook ឬក៏ YouTube អីវាដើរធម្មតាណាអញ្ចឹងបងប្អូនកុំឲ្យខាតពេកបងប្អូនចូលមកកាន់ setting ទូរស័ព្ទរបស់យើងមកអូខេឥឡូវខ្ញុំនេះបងប្អូនចូលមកកាន់ setting ទូរស័ព្ទរបស់យើងមករួចវាអូសវាឡើងលើអស់បងប្អូនចូលមកយកពាក្យថា user and account មួយនេះណាបងប្អូនមើលកន្លែងដៃខ្ញុំចុចអញ្ចឹងបងប្អូននឹងឃើញ Gmail មួយហ្នឹងហើយបងប្អូនចុចទៅលើ Gmail មួយហ្នឹងមកអានេះវាបង្ហាញចេះវាដូចជាវាដំណើរការទាំងអស់អញ្ចឹងណាបងប្អូនប៉ុន្តែជាក់ស្ដែងបញ្ហារបស់វាគឺ Gmail ហ្នឹងឯងឥឡូវយើងចូលមកមើល Gmail មកថា Gmail របស់យើងហ្នឹងវាខូចអត់អញ្ចឹងយើងចុចទៅលើរូប Gmail ហ្នឹងយើងយកពាក្យ Google account បងប្អូនឃើញវាចេញមកបែបហ្នឹងមិនន័យថា Gmail របស់យើងមានបញ្ហានៅក្នុងការ sign in អញ្ចឹងណានៅក្នុងការប្រើប្រាស់របស់វាអញ្ចឹងយើងមកធ្វើការលុប Gmail ហ្នឹងចោលមកចុចទៅលើចុច3រួចយកពាក្យថា remove បងប្អូនយក remove account Gmail ហ្នឹងមកតោះមកយើងយកពាក្យថា add account បដ ாய் មករួចយើងយកពីGoogle ហ្នឹងបងប្អូនណាចុចទៅលើ Google ហ្នឹងបងប្អូនរងចាំវាតិចមកវាកំពុងតែដំណើរការយើងបង្កើត Gmail រួចយើងយកពាក្យថា create account ចុចតាមដៃរបស់ខ្ញុំហ្នឹងមកកន្លែងនេះយើងដាក់ឈ្មោះមកបងប្អូនដាក់ឈ្មោះអីក៏ដាក់ទៅខ្ញុំចេះតែដាក់ទេអញ្ចឹងយើងដាក់ឈ្មោះឲ្យយើងបំពេញថ្ងៃខែឆ្នាំកំណើតមករួចយើងចុច next មកចាំមកដល់ត្រង់នេះបងប្អូនអាចជ្រើសរើសយក Gmail មួយណាក៏បានដែរដែលគេណែនាំមកយកអញ្ចឹងណារួចយើងចុច next ខាងក្រោមកន្លែងនេះខ្ញុំសូមវាយ password សិនអូខេឥឡូវយើងវាយ password រួចហើយយើងចុច next ទៅមុខទៀតចាំមកដល់ត្រង់នេះបងប្អូនចុច next ទៀតមករួចអូសវាឡើងលើទៅបងប្អូនចុច agree បងប្អូនរងចាំវាតិចមកវាកំពុងតែដំណើរការហើយអូខេបងប្អូនចុចកន្លែងនេះមកចុច accept នឹងមកអូខេអញ្ចឹងគឺការបង្កើត Gmail របស់យើងរួចរាល់ហើយវាអត់ទាន់ទាលេខទូរស័ព្ទទេតែតិចទៀតវានឹងទាហើយបងប្អូនឥឡូវយើងចូលមកកាន់ Play Store របស់យើងមកថាវាដំណើរការអត់អញ្ចឹងណាអូខេអានេះនៅតែមិនដំណើរការអញ្ចឹងយើងធ្វើការមើល Gmail របស់យើងម្ដងទៀតណាថាយើងបង្កើតហ្នឹងបានជោគជ័យនៅអូខេឥឡូវយើងទៅមើល Gmail របស់យើងមិញមកចាំបងប្អូនឃើញនេះវាទាយើង sign in ម្ដងទៀតណាព្រោះដោយសារមុនហ្នឹងយើងបង្កើតយើងបានបំពេញលេខទូរស័ព្ទបំពេញទេអញ្ចឹងយើងទៅបងប្អូនអូសធ្វើការអូសឡើងលើមករួចបងប្អូននឹងឃើញនេះវា load មកយើងចុចទៅលើវាមករួចហើយយើងចុច next មកដើម្បីយើងទៅ verify ជាបញ្ជាក់អញ្ចឹងដើម្បីកុំឲ្យ Gmail ខូចបងប្អូន tick ទៅលើហ្នឹងរួចអានេះគេឲ្យយើង tick ទៅលើកន្លែងរូបម៉ូតូយើង tick ឲ្យអស់មកឲ្យតែមានរូបម៉ូតូណាអូខេតោះមកយើងចុច next ទៀតមកកន្លែងនេះគឺយើងបញ្ជាក់ password ដែលយើងបានដាក់មុនហ្នឹងយើងដាក់រួចហើយយើងចុច next តោះមកបងប្អូនរងចាំតិចទៅអូខេកន្លែងនេះវាទាយើងដាក់លេខទូរស័ព្ទអញ្ចឹងយើងធ្វើការបំពេញលេខទូរស័ព្ទរួចហើយយើងចុច next មកតោះមកដល់ត្រង់នេះបងប្អូនទៅយកលេខកូដដែល Google ផ្ញើមកកាន់លេខទូរស័ព្ទរបស់យើងហ្នឹងអូខេរួចយើងធ្វើការវាយលេខកូដហ្នឹងចូលមករួចយើងធ្វើការចុច next បន្តអូខេចូលរួចរាល់ឥឡូវយើងចូលមកកាន់ Play Store របស់យើងមកវានៅតែចេញចឹងទៀតបងប្អូនបាច់បារម្ភទេបងប្អូនធ្វើការអូសវាចោលមករួចហើយបងប្អូន scroll ពីលើចុះមកក្រោមដូចគ្នាអញ្ចឹងបងប្អូនវានឹងឃើញវា load មកអញ្ចឹងម្ដងទៀតជាមួយ Gmail របស់យើងចេញសញ្ញាទៀនហ្នឹងអញ្ចឹងយើងចុចទៅលើវាម្ដងទៀតយើងធ្វើការ next មកតោះមកយើងវាយ password បញ្ចូលម្ដងទៀតមកគឺរួចរាល់ហើយបងប្អូនឥឡូវខ្ញុំធ្វើការបំពេញ password រួចខ្ញុំចុច next ចូលម្ដងទៀត
អូខេយើងធ្វើការរងចាំបន្តិចអូខេវាលោម្ដងនេះយើងបងប្អូនចុចឲ្យកន្លែង accept នឹងមកអូខេគឺ Play Store របស់យើងគឺដំណើរការមកធម្មតាវិញហើយណាបងប្អូនអញ្ចឹងសម្រាប់បងប្អូនដែលមានបញ្ហា Play Store អត់ដំណើរការបងប្អូនអាចសាកវិធីនឹងបានណាអញ្ចឹងសម្រាប់បញ្ហានេះគឺយើង verify ចំនួន2ដងណាសម្រាប់បញ្ហានេះថ្មីដែរពីមុនខ្ញុំយើង verify តែម្ដងទេគឺរួចរាល់ហើយប៉ុន្តែឥឡូវនេះដោយសារទូរស័ព្ទមួយនេះវាទាឲ្យយើង verify ចំនួន2ដងទើបយើងអាចប្រើ Play Store ហ្នឹងបានមកវិញអូខេអញ្ចឹងសម្រាប់វីដេអូនេះមានតែប៉ុណ្្នឹងទេអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូក្រោយទៀត